ចាឥឡូវសូមជម្រាបសួរហ្អាឡូហ្អាឡូបាទជម្រាបសួរអឺចាចាជម្រាបសួរលោកបាទអ៊ំខ្ញុំទូរស័ព្ទពីកម្មវិធីពន្លឺសុខភាពខ្ញុំបានទទួលព័ត៌មានថាអ៊ំជាអតិថិជនរបស់ខ្ញុំអញ្ចឹងណាខាងក្រុមហ៊ុន ABC ចាចាចាបាទហើយចង់សួរអ៊ំតិចអឺចំពោះបញ្ហាសុខភាពហ្នឹងពីមុនការប្រើប្រាស់ផលិតផលហ្នឹងអ៊ំមានបញ្ហាសុខភាពយ៉ាងម៉េចទៅខ្ញុំចេះថាចុកចាប់ក្នុងខ្លួនហ្នឹងបាទហើយដៃហ្នឹងកាលណាគេអញ្ចឹងទៅលើកឡើងធ្ងន់ដូចថ្មអូដៃខាងស្ដាំចាដូចចង់ស្ពឹកអញ្ចឹងអីអញ្ចឹងដឹងថាម៉េចទេចាដូចថាមិនមែនដៃទេណាបាទបាទបាទដូចអត់ដឹងថាដៃទេបាទអូបាទអូមិញភ្លេចបាទអាអាឡូអ៊ំបាទសូមអធិស្ឋានបន្តិចសូមស្គាល់ឈ្មោះអ៊ំហើយនឹងទីកន្លែងដែលអ៊ំរស់នៅសូមស្គាល់ទីសិនបាទខ្ញុំនឹងឈ្មោះអ៊ំណេអ៊ំណេអូបាទចាហើយទីកន្លែងហ្នឹងនៅត្រង់ផ្លូវម៉ាស៊ីនតុងហ្នឹងផ្លូវម៉ាស៊ីនតុងនៅភ្នំពេញយើងអញ្ចឹងណាគេចាគេដាក់ 6Z ផ្ទះលេខ17ផ្ទះលេខ17បាទនៅខាងផ្លូវម៉ាស៊ីតុងនៅទន្លេបាសាក់ចកាមនយើងហ្នឹងអូសង្កាត់ទន្លេបាសាក់ខណ្ឌចកាមនបាទអូបាទស្គាល់ហើយបាទអញ្ចឹងកន្លងមកអ៊ំមានបញ្ហាសុខភាពដូចជាស្ពឹកដូចជាធ្ងន់ដៃអញ្ចឹងណាចាហើយទឹកនោមផ្អែមអូបញ្ហាទឹកនោមផ្អែមទៀតបាទបាទជឿទឹកនោមផ្អែមហើយលើសឈាមទៀតលើសឈាមចាច្រើនមែនតើយ៉ាប់ណាស់ខ្ញុំនោះហើយជំងឺហើយជើងហ្នឹងដូចគេប្រឡាក់ផុកអញ្ចឹងអ៊ំអូដូចយើងអត់ដឹងជើងអញ្ចឹងឯងចង់ដូចរបៀបដូចប្រឡាក់ផុកអញ្ចឹងវាដូចជាអត់ចង់កើតចាដូចចង់ស្ពឹកណាមកទៅបាទបាទប៉ុន្តែខ្ញុំចេះតែហាត់មិនឈប់ដែរណាបាទបាទចាបាទហើយអ៊ំអធិស័យអ៊ំបច្ចុប្បន្នប្រហែលហើយបច្ចុប្បន្នសប្ដាហ៍ខ្ញុំឥឡូវហ្នឹងបើគិតតាមក្នុងមេជីវិតបាទ1936អីបាទ36ចាអូ77ហើយអូយកច្រើនចា77ចង់8ហើយបាទចាចាអីហើយមានបញ្ហាសុខភាពហ្នឹងបែបស្ដាប់ឬមិនឮថាច្រើនទៀតអញ្ចឹងតាំងពីទឹកនោមផ្អែមផងលើសឈាមផងចាអូមិនដឹងជីប្រមាណឆ្នាំមកពីមុខមកទៅហើយទេណាដឹងដឹងពីឆ្នាំ2000ឆ្នាំ2000ដឹងបាទចាដឹងថាមានទឹកនោមផ្អែមហ្នឹងចាបាទអីយើងមិនប្រកាន់ថានៅក្នុងខ្សែឈាមបាទអត់ទៅទឹកនោមទេបាទបាទបាទហ្នឹងវាចូលក្នុងហ្នឹងដែរហើយបាទបាទបាទអូចូលអី2000មកលើ2012ជាង10ឆ្នាំហើយចាជាង10ឆ្នាំយូរហើយចាជាង10ឆ្នាំហើយបាទហើយអញ្ចេះអ៊ំកន្លងមកខ្ញុំជឿចាអ៊ំបានស្វែងរកការព្យាបាលច្រើនតែមិនអញ្ចឹងណាចាខ្ញុំព្យាបាលតរហូតលហូតបាទអត់ដែលខានមួយថ្ងៃផងបាទទៀតតែឆ្នាំចង់ងក់ចង់ហួសហើយមិនបានអ៊ំស្គាល់ក្រុមហ៊ុន ABC បាទខ្ញុំស្ដាប់តាមវិទ្យុនឹងរាប់ខែហើយអូស្ដាប់តាមវិទ្យុបាទបាទចារាប់ខែហើយស្ដាប់យូរហើយអញ្ចឹងចាទីបំផុតអ៊ំបានដូចថាស្ដាប់វិទ្យុខាងខ្ញុំទៅហើយក៏បានអញ្ជើញមកទិញផលិតផលអ៊ំណាចាបាទអ៊ំខាងនោះម្ដងមកនេះម្ដងចាមកនេះម្ដងណែចង់សួរអ៊ំថាផលិតផលអីដែលអ៊ំចាប់ដើមប្រើប្រាស់ជាមួយខាងខ្ញុំបាទខ្ញុំឯងនឹងខាងឯង EBC លោកគ្រូហ្នឹងបាទបាទខាង EBC បាទអឺស្អីអាវីរ៉ូលីណាហ្នឹងវីរ៉ូលីណាបាទចាបាទហើយទៅខ្ញុំញ៉ាំបានបានចូល8ខែភាសា8ខែដែរយូរដែរចាចារួចពីដើមមកអញ្ចឹងដាក់ដបងឡើងនឹងធ្វើទុកដែរនឹងព្រោះខ្ញុំដឹងថានឹងវាធ្វើទុកឯណាបាទបាទខ្ញុំជាឆ្ងល់អូខ្ញុំទៅលេងកំពង់សោមអើយវាពុលឡានអូអូបាទបាទបាទខ្ញុំលេបអាហ្នឹងណាលេបអាហ្នឹងហើយវាពុលឡានបាទបាទអូខ្ញុំមិនដឹងថានឹងធ្វើទុកហើយខ្ញុំចិត្តខំប្រឹងញ៉ាំទៀតជាភាសាទៅបាទចាញ៉ាំអញ្ចឹងទៅរួចហើយបានប្រហែលមួយទឹកពីទឹកទៅខ្ញុំដាក់អាដឹងណែវិនធីម្ដងអូភាសាវិនធីបាទបានចេះចាតែវិនធីហ្នឹងបាទបាទចាបាទដល់នេះខ្ញុំគិតតែតស៊ូហ្មងតែខ្ញុំតែខ្ញុំស្ដាប់អីហើយខ្ញុំជឿបាទបាទខ្ញុំគិតខំប្រឹងញ៉ាំហ៎បាទបាទចាបាទដល់រួចហើយអញ្ចឹងទៅបានប្រហែល2ខែបាទខ្ញុំប្រមូលកូនទៅកំពង់ឆ្នាំងបាទទៅទីឡានទៅមើលវាបាត់ពុលឡាននៅបាទចាដល់ទៅអត់អីអត់ពុលបាទ
ចាបាត់ហ្នឹងបាត់គឺទុកហ្នឹងបាទអូហើយអញ្ចឹងលឺអ៊ំថារយៈពេល8តស៊ូ8ខែណាចាបាទហើយចុះឥឡូវហ្នឹងយ៉ាងម៉េចទៅបានដូចថាតាក់ទងសុខភាពបន្ទាប់ពីប្រើ8ខែមកហ្នឹងដូចថាសុខភាពម៉េចទៅអ៊ំថ្ងៃហ្នឹងអូយចែខ្ញុំហ្នឹងណាបាទដល់ខាងម៉ោងមក10ចិត្តទី10ហ្នឹងបាច់ញើសបាទបាទបាច់ញើសស្អិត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 ព្រោះហើយហ្នឹងអ្នកណានិយាយអីក៏អត់ស្ដាប់បានដូចហឹងតិចអញ្ចឹងហ៎มันហឹងតិចទេព្រោះដូចស្ដាប់អីมันបានហ្មងបាទបាទដូចជាធ្វើຕົកมันឲ្យនិយាយអីស្ដាប់ណានិយាយអីក៏អត់ស្ដាប់បានអាហ្នឹងពីពេលណាដែលធ្វើຕົកហ្នឹងពីកាលអ៊ំហ្នឹងមុនបាទបាទមុនខ្ញុំញ៉ាំហាមប៉ុនហ្នឹងបាទបាទអូមុនភាសាបាទចាមុនបាទតែធ្វើຕົកអញ្ចឹងដូចនឹងវិញរង្វាន់ຫມិច្ទេណាយាយអីក៏អត់ស្ដាប់បានទាំងអស់គឺហៅតែចង់តែថ្មិចហ្មងអូបាទបាទចង់តែថ្មិចឯងបាច់ញុះស្រាក់ស្រាក់អូស្អិតញុះនឹងនិយាយពីកូនជូតឲ្យជោគជោគកសែងហ្មងអីធ្ងន់ក៏ដែរអញ្ចឹងមុនហ្នឹងអញ្ចឹងចាបាទទុកណាស់បាទបាទក្នុងខ្លួនហ្នឹងចាអូហើយដល់រួចហើយអញ្ចឹងទៅសង្ងំឲ្យបានស្ងួតទៅបើកដង្ហើមបើកអីដាក់សិនជាក់អីអញ្ចឹងទៅបាទបាទបានស្ងួតញើសហ្នឹងទៅសង្ងំតិចទៅបានគ្រាន់បាល់ធូរអូចាបាទបាទចាហើយដល់ឥឡូវហ្នឹងខ្ញុំញ៉ាំអា5000ហ្នឹងទៅវាបាត់ទៅវាបាត់អាបែកញើសស្អិតដូចអូបាត់ទៅហើយបាត់អាវិញអាខួរក្បាលនឹងដឹងស្ដាប់មិនបានអីហ្នឹងដូចបាត់ទៅបាត់ធ្វើទុកហ្មងអូបាទបាទបាទឥឡូវបាត់ហើយអីឃើញហើយញ៉ាំបាយបានទៀតកាលមុនញ៉ាំបាយបាននេះដូចគេចាញ់កូនអញ្ចឹងអូបាទបាទបាទចាណែបងប្អូនអីមកលេងអីមកសុខរាំងអីអង្គុយតែមើលមាត់គេញ៉ាំចាអូបងស្រីខ្ញុំគាត់ថាចុះឯងកុំញ៉ាំអញ្ចឹងហ៎ឲ្យបងញ៉ាំម្នាក់ឯងអញ្ចឹងអត់ឆ្ងាញ់ទេបាទគេអត់ខំប្រឹងតាពីទៅប៉ណ្ដឹងតាពីនឹងដឹងតាពីអីទេបាទដូចចង់ក្អួតបន្តិចអីបន្តិចទៀតណាបាទបាទចាប៉ុន្តែឥឡូវអត់អីទេដល់ឥឡូវហ្នឹងដល់ឥឡូវហ្នឹងញ៉ាំអាឆ្នាំហ្នឹងដល់8ខែហ្នឹងទៅហ្នឹងបាទញ៉ាំបាយអីបានអូភាសាបានណាចាគាត់ញ៉ាំអីក៏អត់អីបាទបាទចាទៅរួចទាំងអស់ហើយកំឡាំងមិនដែរអ៊ំកំឡាំងមើលទៅអូនិយាយកំឡាំងវិញដូចក្មេងបាទដូចក្មេងបាទចាបាទលំឡើងអញ្ចឹងខ្ញុំក្រោកពីម៉ោង4កន្លះអញ្ចឹងខ្ញុំយកខោអាវមកកាផ្លេអញ្ចឹងទៅអង្គុយញីអូញីខោអាវយ៉ាងបាទខ្ញុំมันហ៊ានឲ្យនៅស្ងៀមនេះខ្លាចវារុញតសៃអីចឹងណាចាបាទបាទគេញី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 អាយនឹងមួយឆើខ្ញុំដាក់ក្រាំទៅពូទៅឲ្យក្មេងយកទៅហាលើបាទបាទចាហើយអត់ហត់អត់ហត់ទេណាហើយពីគឺអីអត់គេហត់ពីមុនធ្វើអញ្ចឹងហត់ហ្មងណាអូអត់បានទេអូបាទបាទចឹងអត់ហើយដូចជាដើរទៅធីងធូងចង់ដួលចង់អីចឹងបាទបាទអូបាទចាដល់ឥឡូវនឹងអត់ទេបាទអីចង់ធ្វើអីក៏បានដែរប្រសើរមែនទែនតែខ្ញុំមានជន់លើអីខ្ញុំឡើងទៅក៏អត់ហត់ចុះមកវិញដូចធម្មតាបាទអើយប្រសើរចាហើយមិញហ្នឹងខ្ញុំឡើងទៅទៅមើលក្មេងវិញបោះជូតអីបន្តិចគឺខ្ញុំក៏ជួយបោះជួយអីគេទៅក៏អត់មានហត់បាទឃើញថាកម្លាំងហ្នឹងគឺកែប្រែយកតែមែនទែនអញ្ចឹងចាបាទលោកក្មេងចាអ៊ំតស៊ូប្រសាបានអូនណាលោកគ្រូបាទបាទអ៊ំប្រសល់ល្អមែនចាបាទអរគុណអ៊ំច្រើនហើយអញ្ចឹងឃើញថាប្លែកច្រើនមែនទែនអ៊ំណាខាងសុខភាពហ្នឹងចាប្លែកតាំងពីបានជើញអ៊ំជើញបងខ្ញុំគាត់មកពីបារាំងមកគាត់ឃើញសាច់ឈាមខ្ញុំគាត់ថាអីស្អីហើយដូចនៅចាំណាអូគាត់ឆ្ងល់ចាំអត់ទាន់ប្រាប់គាត់ទេណាអូចាំគាត់ប្រាប់គាត់ថាខ្ញុំញ៉ាំមកហាមបងអីចឹងណាបាទបាទរួចហើយគាត់ឃើញខ្ញុំញ៉ាំបានគាត់ស្មួរឲ្យខ្ញុំប្រាប់គាត់បាទបាទគាត់ថាគាត់ចង់ដែរប៉ុន្តែដូចថាធាតអាកាសខុសគ្នាខ្លាចធ្វើទុកអូធ្វើទុកទៅខ្លាចកេងលោកពិបាកបាទមិនងាយពេកមិនអីទេបាទតាមមើលមិនអីទេចង់សួរអ៊ំបន្ថែមបន្តិចទៀតចុះចំណែកទឹកនោមផ្អែមហ្នឹងយ៉ាងម៉េចទៅរឿងជាតិស្ករអីហ្នឹងប្រែប្រួលយ៉ាងណាទៅចាំមើលទៅមើលមើលបានផែកន្លះខែនេះអូបានពេតខ្ញុំហ្នឹងបានអញ្ជើញទៅមើលដែរអញ្ចឹងណាចាខ្ញុំទៅ40ថ្ងៃទៅជួបពេតខ្ញុំម្ដងអូបាទបាទចាបាទទៅ
អាទិត្យនេះខ្ញុំទៅហ្នឹងវាដូចជាពីដងមកដល់ឥឡូវថ្ងៃ14ណាថ្ងៃ14បាទចាបាទចាតាមមើលហ្នឹង96អង្កលមើលហ្នឹង96ណាចាអូហើយតាំងខ្ញុំ11លើ6អេល្អណាល្អណាចឹងទាំងសម្ពាធឈាមទាំងបញ្ហារឿងទឹកនោមផ្អែមនេះល្អ96ចុះពីមុនមកមិនដែរជាតិស្ករពីមុនមកມັນជាឡើងអីប្រហែលនេះជាង100ជាង100ណាចាបើថាឡើង140អូចាឥឡូវនឹងធ្លាក់មកធម្មតាហើយបើខ្លាំងមែនតែនពីតាមមុនម្ដងនឹង165ពីមុនធ្លាប់ឡើងអញ្ចឹងណាចាបាទអូបាទអញ្ចឹងឃើញថាឥឡូវហ្នឹងនៅតែ96គឺស្តង់ដាព្រោះមនុស្សយើងវាពី75ទៅ110ណាបាទប៉ុន្តែប៉ិនចាស់អ៊ំទៅបីលើសបន្តិចទួចក៏មិនបញ្ហាដែរព្រោះចាស់ហើយណាចាស់ចំណាស់ខ្ញុំហ្នឹង120ក៏អ៊ំណៃដែរបាទបាទអូអញ្ចឹងឃើញថាទឹកនោមផ្អែមរឿងស្ករក៏ថយចុះល្អហើយនឹងស្ពឹកស្ពុនអីគឺឃើញថាប្រសើរឡើងវិញណាអត់អស់ហើយហើយនឹងកែហ្នឹងនឹងខ្ញុំជំនាញកងកាមុនហ្នឹងថាអាកម្មទី3ទី4ហ្នឹងបាទបាទវារីកវារីកអូចាហើយអាទី5ហ្នឹងវាយើងសុទ្ធទៅជួបហ្នឹងអាកម្មគូតយើងបាទបាទជាក្រុមបាទបាទអូឥឡូវខ្ញុំបិទពេញកលាហើយខ្ញុំកោះទៅអារាមាឌីកាយើងហ្នឹងបាទបាទអ៊ំក៏វាបានធូរដែរបាទអូបារាមាតិកានឹងប្រើជាប់លោកទាំងដែរបាទអូខ្ញុំដាក់អស់5 6 10ហើយចាបាទប្រើជាប់អញ្ចឹងណាធម្មតាទេលោកគ្រូបាទបាទអូបាទអ៊ំឥឡូវអ៊ំចេះបាទឃើញពេលវេលានឹងគៀកទៅហើយអញ្ចឹងឃើញថាប្រសើរហើយអ៊ំណាបាទហើយអរគុណអ៊ំច្រើនហើយអ៊ំមានពាក្យពេចន៍អីផ្ដាំផ្ញើជូនប្រិមិត្តរបស់យើងណាបាទអ្នកណាឈឺដូចខ្ញុំអញ្ចឹងណាបាទសុំជឿនទៅតេញទៅមិនខុសទេអូអាពេលរ៉ូរីណាហ្នឹងប៉ុន្តែប្រយ័ត្នតិចតិចកន្លែងខុសមានខ្លះបាទគេថា A B C ខ្ញុំថាមិនមែនទេ E ទេ E B C បាទចាអូបាទមានអ្នកច្រឡំណាថាមានអ្នកខ្លះគេអត់ទៅមកទិញអីកន្លែងយើងហ្នឹងទេបាទថាមានអ្នកដើរលក់អូបាទខ្ញុំថាខ្ញុំមិនដឹងទេអញ្ចឹងខ្ញុំដែរទិញអ្នកដើរលក់ផងខ្ញុំទៅតែក្រុមគុណហ្នឹងទៅខ្ញុំប្រាប់គេទៅណាបាទបាទបាទហើយខាងត្បូងស្អីខាងត្បូងពេជ្រលោកសង់ចាខាងកើតពេជ្រលោកសង់បាទ150បាទហើយក្រុមគុណហ្នឹងពីណែផ្ទះពី66 012បាទ981 100បាទបាទអឺបាទឃើញថាដែរចាបាទអញ្ចឹងឥឡូវនេះអរគុណអ៊ំច្រើនហើយអ៊ំដោយសារពេលវេលាគៀកទៅហើយអញ្ចឹងអរគុណអ៊ំច្រើនណាស់ដែលបានផ្ដល់បទសម្ភាសអ៊ំណាចាបាទល្អណាស់បាទល្អណាស់ហើយខ្ញុំសុំសរសើរហ្មងបាទហើយជូនពរអ៊ំបាទឲ្យទទួលបានសុខភាពល្អតទៀតបាទចាអរគុណបាទឲ្យសុខភាពទៅកាន់តែប្រសើរអាយុកាន់តែវែងបាទចាអរគុណអ៊ំបាទអ៊ំជំរាបលាអ៊ំបាទបាទចា